ហើយយើងមានជាលក្ខណៈប្រភេទpower bank ដែលមានជាប្រភេទធំបាទជាប្រភេទបាត់សប្លាយសម្រាប់ការសាកថ្មបាទជាមួយនឹងការសាកថ្មជាមួយនឹងអគ្គិសនីនិងការសាកថ្មជាមួយនឹងសូឡាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអត់ដែលគាត់ធ្វើដំណើរកំសាន្តឆ្លងឆ្នាំរបស់តង់ប្រភេទផ្សេងរបស់តង់ផ្សេងៗយ៉ាងនេះណាបាទអញ្ចឹង ប្រភេទនេះដែរគឺយើងមានភ្លើង220អញ្ចឹងបាទពី10,000 mA ហើយតាមព្រមតែម្ដងណាបាទអញ្ចឹងជាមួយនឹងការបោះតង់ឬក៏ប្រភេទផ្សេងៗនៅក្នុងពួកម៉ែបងប្អូនអស់យកទៅប្រើបាទនៅការបោះតង់ផ្សេងៗទៅតាមទីផ្សេងៗដែរបាទហើយយើងអាចមានឡានពីសេវាដំណងបាទហើយជាមួយនឹងការសាក់ laptop បាទគឺយើងអាចប្រើបានល្អមែនទែនសម្រាប់បងប្អូនអស់ការប្រើណាបាទហើយខាងនេះគឺយើងមានការចេញចូលបាទគឺបានល្អគ្រប់កន្លែងគ្រប់សាបាទអញ្ចឹងយើងមានតែប៉ុណ្ណឹងទេការបង្ហាញនៅក្នុងនេះដែរ